ាធិបតីសុខាភិបាលចិនបានប្រកាសនៅព្រឹកថ្ងៃសៅរ៍ទី1ខែសីហាឆ្នាំ2020ថាអ្នកឆ្លងជំងឺ COVID-19 សរុប45អ្នកថ្មីទៀតត្រូវបានរកឃើញនៅក្នុងរយៈពេលពេញមួយថ្ងៃសុខសប្តាហ៍នេះដែលជាអត្រាធ្លាក់ចុះទាបមកវិញក្រោយពីបានហក់ឡើងរហូតដល់រាប់រយករណីអស់រយៈពេលប្រមាណថ្ងៃជាប់ៗគ្នាជាពិសេសនៅតំបន់ស្វាយ័តស៊ីជៀងភាគពាយ័តប្រទេសនេះបើតាមការចេញផ្សាយដែលទីភ្នាក់ងារសារព័ត៌មានចិនសិនហួររបាយការណ៍បានបន្តទៀតថានៅក្នុងចំណោមករណីឆ្លងថ្មីថ្មីទាំង45ខាងលើនេះគឺមាន31ករណីនៅតំបន់ស្វាយ័តស៊ីជៀង8ករណីនៅខេត្តឡាវនីងនិង6ករណីទៀតជាប្រភេទនាំចូលពីខាងក្រៅប្រទេសមិនមានករណីស្លាប់ត្រូវបានរាយការណ៍នោះឡើយនៅក្នុងរយៈពេលពេញមួយថ្ងៃសុខសប្តាហ៍នេះក៏បញ្ជាក់ផងដែរថាបច្ចុប្បន្នចំនួនករណីឆ្លងជំងឺ COVID-19 នៅក្នុងប្រទេសចិនគឺស្ថិតនៅលំដាប់លេខ29នៅលើពិភពលោកដែលមានចំនួនសរុប 84,337 ករណីក្នុងនោះស្លាប់4,634នាក់និងជាសះស្បើយឡើងវិញ 78,989 នាក់